បាទសូមគោរពនឹងជម្រាបសួរត្រឡពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននៅក្នុងបណ្ដាញសង្គម YouTube ជាទីមេត្រីបាទនៅក្នុងវេលាខណៈនេះដែរខ្ញុំបានលើកយកនៅអត្ថបទព្រមានថ្មីមួយទៀតហើយសម្រាប់ចែកជូនពុកម៉ែបងប្អូនទស្សនាកម្សាន្តដែលមានចំណងជើងថាមើលទៅទេសភាពធ្លាក់ភ្លៀងជុំវិញប្រាសាទបាយ័នត្រជាក់ត្រជុំស្រស់ត្រកាលប្រៀបបានឋានសួគ៌គិលីឈានចូលមកដល់រដូវវស្សាកម្ពុជាចាប់ផ្ដើមមានភ្លៀងធ្លាក់ស្រោចស្រពត្រជាក់ត្រជុំស្ទើរទូទាំងប្រទេសអំណោយផលទៅដោយប្រជាកសិករដែលលោករងចាំទឹកភ្លៀងធ្វើស្រែយកស្រូវងាយស្រួលសម្រាប់អ្នកចម្ការស្រោចស្រពផលឡាដំណាំផ្សេងដែលឡែកបើយើងក្រឡេកទៅមើលទេសភាពនៅក្នុងភូមិសាស្ត្រអង្គរដែនដីអច្ឆរិយៈវិញគេសង្កេតឃើញថាក្រោយមានភ្លៀងធ្លាក់មួយប្រាវស្រោចស្រពតួប្រាសាទបាយ័នអង្គរធំធ្វើឲ្យទេសភាពនៅទីនោះហាក់ស្រស់ត្រកាលលើកសម្រស់ប្រាសាទឲ្យកាន់តែស្រស់ស្អាតមួយកម្រិតទៀតគួរឲ្យទាក់ទាញក្រៃលែងមិនត្រឹមតែប៉ុណ្ណោះគ្រាន់ភ្លៀងធ្លាក់ស្រេចលាយឡំមេឃបាទផ្ទៃមេឃងងឹតបានធ្វើឲ្យប្រាសាទមួយនេះលេចឡើងនៅរូបភាពអស្ចារ្យគួរឲ្យចង់គយគន់ប្រៀបបានទៅនឹងបាតុភូតអ្វីមួយហាក់លើកសម្រស់ប្រាសាទស្រស់ស្អាតដូចដើមនាសម័យអតីតកាលបន្ថែមលើពីនេះគេសង្កេតឃើញមានដើមឈើធំដុះស្រោងជុំវិញតំបន់អង្គរបាទលាស់ពណ៌បៃតងខ្ចីរាយរាំទៅតាមកម្លាំងខ្យល់ហាក់បង្កើតឲ្យមានទស្សនីយភាពរស់រវើកទាក់ទាញឲ្យមហាជនចង់ទៅទស្សនាកម្សាន្តទិដ្ឋភាពបែបនេះក្នុងរដូវវស្សានាទឹកដីអង្គរខេត្តសៀមរាបបានចឹងសម្រាប់អត្ថបទព្រមានដែលតាក់ទងទៅនឹងអត្ថបទបាទខាងលើនេះក៏មានតែប៉ុណ្ណឹងជាចុងក្រោយខ្ញុំបាទក៏សូមអរគុណសម្រាប់ការតាមដានរបស់ពុកម៉ែបងប្អូនតាំងពីដើមរហូតមកដល់ចប់ខ្ញុំបាទសូមអរគុណនិងសូមគោរពលា